ចឹងដើម្បីដាក់ឲ្យអក្សរនេះកោងបានអ្នកទាំងគ្នាចូលមកកាន់ tab work and បន្តមកស្វែងរកពាក្យថា change set ចឹងតម្រងខាងលើនេះអ្នកទាំងគ្នាអាចធ្វើការផ្លាស់ប្ដូរបានចឹងខ្ញុំយកតម្រងមួយនេះបន្ទាប់ពីខ្ញុំធ្វើការផ្លាស់ប្ដូររួចរាល់ហើយគឺអត់តបានស្អាតព្រៀមទេចឹងខ្ញុំធ្វើការសេរីបានស្អាតដើម្បីសេរីបានស្អាតយើងអាចធ្វើការទាញទៅតាមជ្រុងនេះបានសួស្តីអ្នកទាំងគ្នាស្វាគមន៍ការចូលមកទស្សនាវីដេអូបង្រៀនពីគ្រូថ្មីថ្មីរបស់សាលា Master IT សម្រាប់វីដេអូនេះផងដែរខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងគ្នាអំពីការ design ទៅលើ logo មួយនេះនៅក្នុងកម្មវិធី Microsoft Publisher ជាដំបូងអ្នកទាំងគ្នាគ្រាន់តែធ្វើការកំណត់ទំហំក្រដាស់ឲ្យបានរួចរាល់ជាមុនសិនសម្រាប់ក្រដាស់នេះផងដែរគឺខ្ញុំបានធ្វើការកំណត់រួចរាល់បន្ទាប់មកខ្ញុំធ្វើការ insert ទៅលើខ្សែប្រវង1ធ្វើជា background នៅខាងក្រោយខ្ញុំចូលមកកាន់ tab insert tab ខ្ញុំយកទម្រង់មួយនេះតោះពីខ្ញុំធ្វើការគូសទៅលើសែបនេះបានរួចរាល់គឺខ្ញុំធ្វើការផ្លាស់ប្ដូរពណ៌និងកម្រាស់អញ្ចឹងខ្ញុំចូលមកកាន់ tab save format សម្រាប់ save file ផងដែរគឺខ្ញុំយកពណ៌នេះសម្រាប់ save outline គឺខ្ញុំធ្វើការផ្លាស់ប្ដូរពណ៌ដូចគ្នាខ្ញុំយកពណ៌ត្នោតសម្រាប់កម្រាស់គឺខ្ញុំចង់បានក្រាស់ជាងនឹងអញ្ចឹងដើម្បីដាក់កម្រាស់ឲ្យក្រាស់បានអ្នកទាំងគ្នាចូលមកកាន់ outline តោះមកអ្នកទាំងគ្នាចូលមកកាន់ wet កម្រាស់តែនៅក្នុងនេះគឺអធំគឺ 6pt បើសិនជាអ្នកទាំងគ្នាចង់បានកម្រាស់បន្ថែមអ្នកទាំងគ្នាយក more line នៅខាងក្រោមហើយរបស់លោកអ្នកត្រូវសិក្សានៅលើ app Master IT app Master IT ងាយស្រួលសិក្សារៀនពេលណាកន្លែងណាក៏បានរៀនចេះជំនាញលឿនចំណាយតិចចេះបានច្រើនមេរៀនមានគុណភាពមានទាំងទ្រឹស្ដីលំហាត់និង project អនុវត្តជាក់ស្ដែងមានគ្រូបង្គោលជំនាញជួយជំរុញការសិក្សានិងយកចិត្តទុកដាក់ខ្ពស់ក្រោយរៀនចប់លោកអ្នកក៏អាចប្រឡងយកវិញ្ញាបនបត្របញ្ជាក់ការសិក្សាបានផងដែរ Download app Master IT ឬ scan QR code ឥឡូវនេះដើម្បីទទួលបានព័ត៌មានកាន់តែលម្អិតក្រោមសម្រាប់ពេលនេះផងដែរគឺយើងអាចធ្វើការតឡើងទៅលើកម្រាស់ឬក៏បន្ថយទៅតាមតម្រូវការរបស់យើងចឹងខ្ញុំចង់បានកម្រាស់ 18pt បន្ទាប់មកខ្ញុំចុច OK នៅខាងក្រោមបន្ទាប់ពីខ្ញុំធ្វើការផ្លាស់ប្ដូរកម្រាស់និងពណ៌បានរួចរាល់ហើយគឺខ្ញុំធ្វើការ copy ទៅលើ shape មួយនេះបន្ទាប់ពីខ្ញុំធ្វើការ copy ទៅលើ shape នេះបានរួចរាល់ហើយគឺខ្ញុំធ្វើការផ្លាស់ប្ដូរពណ៌និងកម្រាស់ខ្ញុំចូលមកកាន់ shape format សម្រាប់ shape fill គឺខ្ញុំយក no fill សម្រាប់ shape outline គឺខ្ញុំធ្វើការផ្លាស់ប្ដូរពណ៌សនិងកម្រាស់ខ្ញុំយកត្រឹមតែ 1/4 ទេបន្ទាប់មកខ្ញុំធ្វើការសេរីបានស្អាតបន្ទាប់ពីខ្ញុំបានធ្វើការសេរីរួចរាល់ហើយគឺខ្ញុំធ្វើការ insert ទៅលើរូបភាពដើម្បីដាក់នៅខាងលើនេះខ្ញុំចូលមកកាន់ insert picture បន្ទាប់មកខ្ញុំចូលទៅជ្រើសរើសរូបភាពដែលខ្ញុំបានធ្វើការរក្សាទុកតោះពីខ្ញុំធ្វើការ insert និងសេរីរូបភាពនេះបានរួចរាល់គឺខ្ញុំធ្វើការទៅសេអសនៅខាងលើនេះដែលប្រើប្រាស់ work add ខ្ញុំចូលមកកាន់ tab insert work add ខ្ញុំយកតម្រងមួយនេះសម្រាប់អសនេះផងដែរគឺខ្ញុំបានធ្វើការទៅសេរួចរាល់បន្ទាប់មកខ្ញុំចង់ឲ្យអសនេះមានលក្ខណៈកោងអញ្ចឹងដើម្បីដាក់ឲ្យអសនេះកោងបានអ្នកទាំងគ្នាចូលមកកាន់ tab work add បន្ទាប់មកស្វែងរកពាក្យថា change shape ចឹងតម្រងខាងលើនេះអ្នកទាំងគ្នាអាចធ្វើការផ្លាស់ប្ដូរបានចឹងខ្ញុំយកតម្រងមួយនេះ
បន្ទាប់ពីខ្ញុំធ្វើការផ្លាស់ប្ដូររួចរាល់ហើយគឺអត់តបានស្អាតព្រៀមទេអញ្ចឹងខ្ញុំធ្វើការសារ៉េបានស្អាតដើម្បីសារ៉េបានស្អាតយើងអាចធ្វើការទាញទៅតាមជ្រុងនេះបានបន្ទាប់ពីខ្ញុំធ្វើការសារ៉េបានស្អាតហើយគឺខ្ញុំធ្វើការ copy ដាក់នៅខាងក្រោមបន្ទាប់ពីខ្ញុំធ្វើការសរសេរអក្សរនេះបានរួចរាល់ហើយគឺខ្ញុំធ្វើការ insert picture ដើម្បីដាក់នៅខាងលើអក្សរនេះខ្ញុំចូលមកកាន់ insert picture ខ្ញុំយកតម្រងមួយនេះសម្រាប់ logo នេះផងដែរគឺខ្ញុំបានធ្វើការ design រួចរាល់សរុបមកវិញនៅក្នុងវីដេអូនេះផងដែរខ្ញុំបានធ្វើការបង្ហាញអ្នកទាំងគ្នាអំពីការ design ទៅលើ logo មួយនេះដូច្នេះខ្ញុំសង្ឃឹមថាអ្នកទាំងគ្នានឹងទទួលបាននូវវិធីសាស្ត្រថ្មីនេះដើម្បីយកទៅអនុវត្តសមត្ថភាពបន្ថែមសូមអរគុណសម្រាប់ការចូលទស្សនាជួបគ្នានៅវីដេអូក្រោយ